ិននារីយើងនាំគ្នាសាកល្បងសិលមើលតើសិលសាស្ត្ររបស់យើងដល់កម្រិតណាហើយល្អល្អព្រះអង្គផៃសូរិយាបើអញ្ចឹងព្រះអង្គសាកមុនទូលមកគុំចុះក្រាបទូលកុំចាំមើលទូលមកគុំវិញក្រាបទូលឃើញទេព្រះអង្គលោកតាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំលោកតាអឺអឺល្អហើយល្អហើយប្រសើរណាស់ចៅទាំងពីរសិលសាស្ត្របានចេះចប់សពគ្រប់អស់ហើយអរព្រះគុណលោកតាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំលោកតាត្រឡប់ទៅនគរវិញហើយខ្ញុំករុណាក៏អញ្ចឹងដែរលោកតាអឺអឺទៅក៏ទៅចោះតាមិនខាត់ទេពនរីចៅរបស់នេះតាឲ្យចៅអរប្រគុណលោកតាផៃសូរិយាតាក៏មានរបស់មួយទៀតឲ្យចៅចៅយកសង្វាទឹបនេះទៅប្រើចោះចៅសូមអរប្រគុណលោកតាបើអញ្ចឹងពួកចៅសុំវាយគុំលីសិនហើយអឺអឺទៅចោះចៅសុំឲ្យបានសេចក្តីសុខគ្រប់គ្រប់គ្នាណាចៅណាកណាលោកតាកណាលោកតារឿងសង្វាប៉ុណ្ណរីដល់ផ្លូវបំបែងទៅនគរជើងវិញហើយយើងលីឯងសិនហើយតែចុះផៃសូរិយាបើមានការអ្វីឲ្យដំណឹងទូលមកគុំផងនឹងគ្នាលីឯងសិនហើយណាសង្វាទឹកយ៉ាងម៉េចដែរបត់សบายទេក្រាបទៅព្រះមេដាព្រះពរខ្ញុំម្ចាស់ព្រះអង្គតតមកខាងនោះចុះយ៉ាងម៉េចដែរបត់សบายទេក្រាបទៅน้องๆขนาดเตียดบอดน่ะเคยเจอแต่พอขึ้นมาจ้ะมาบอดพระองค์ตอดมาจ้ะไปปรึกษาหล่อแม่นตรุหายមហេសីអូនតូនមើលខាងណោះស្អាតទេអូស្អាតណាស់ព្រះអង្គព្រះបិតាចាំមើលទៅបង្គំធ្វើជាសត្វហោះទៅលើមេឃឲ្យព្រះបិតានិងព្រះមេដាបានតតណែបុតបិតាបុតជាមនុស្សអញ្ចឹងធ្វើម៉េចនឹងធ្វើជាសត្វកើតទៅណោះមហេសីណោះព្រះបិតាព្រះមេដាចាំមើលទៅបង្គំធ្វើណែបិតាចាំតតចាខាងតែព្រះបិតាព្រះមេដាទៅបង្គំខ្លាចជាសត្វហើយទៅបង្គំហោះទៅហើយមហាសៃអូនព្រះពរមិនតតមើលណោះបុតរបស់យើងរត់លេងសប្បាយណាស់
បស់យើងផងកណាផ្លៃសិនមកហើយសិនអូនព្រះអង្គព្រះយើងកណាកណាមកបាយដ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 ាព្រះផ្លៃសិនមកបាយដាព្រះផ្លៃសិនមកបាយដាព្រះមកហើយសិនអូនមកហើយសិនអូនមកហើយសិនអូនព្រះផ្លៃសិនមកបាយដាព្រះផ្លៃសិនយ៉ាងមិនអាកៀងនោះសត្វអីនោះធំអូលោកតាឃើញអីសត្វទីហើយចាប់ក្មេងមកពីណាណាអាកៀងអាលោកតាចាប់ចាប់ចាប់ចាប្វាយកុំលោកតាព្រាមទៅលោកតាខ្ញុំកណាសំបាយបង្គំលោកតាអហាមិនអីទេព្រះរាជបុត្រកុំខ្លាចអីណាចៅមិនអីទេនៅជាមួយតានឹងហើយចាំធំចម្រើនវ័យចាំទៅរកព្រះមេត្តាព្រះបេតារបស់ចៅចុះអកាំងមែនហើយលោកតានាំព្រះរាជបុត្រទៅអាស្រមខាងក្រោយទៅកណាលោកតាបង្ហាត់បង្រៀនវិជាសិលសាស្ត្រឲ្យព្រះរាជបុត្រផងណាកណាលោកតាតោះព្រៃកុមារតោះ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 ព្រៃកុមារអ្ហ៎អាយអាយពួនពួនទៅបង្កាំងបង្កាំងអើយបង្កាំងបង្កាំងណៃណែអើបង្កាំងយីតាណានចេះណោវ៉ាក់ព្រៃកុមារបងកែអាយនេះខូចណាស់មិនកាត់បង្រៀនសិលសាខ្ញុំទេកាត់តដាលេងសូមក្រាបថ្វាយបង្គំព្រះរាជកុមារក្រាបទូលណែព្រះរាជកុមារក៏ភ័យព្រួយចាំទូលបង្គំនឹងជួយបង្ហាត់បង្រៀនសិលសាដល់ព្រះរាជកុមារក្រាបទូលអាយលឿនមកឆាប់បង្រៀនខ្ញុំភ្លាមទៅស្ដេចយាងទូលបង្គំនៅបង្រៀនព្រះរាជកុមារមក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 ព្រះអង្គយាងគង់នៅកន្លែងនេះហើយចាំទូលបង្គំណាទូលបង្គំនឹងហាញស្នៀតថ្វាយព្រះអង្គក្រាបទូលចាំមើលណាអត់តែឃើញអូខេអានេះរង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 ចាប់រងទៀតរងទៀតអានេះរងទៀតឃើញគេអើឡានបង្កាំងចាំមកចាំវិញម្ដងព្រះនាងម្ចាស់ព្រះនាងម្ចាស់កាន់ដាននេះមិនបានទេឲ្យដាននេះមកខ្ញុំម្ចាស់វិញមកអត់ទេខ្ញុំមិនឲ្យទេបើព្រះបិតាត្រង់ជ្រាបខ្ញុំម្ចាស់ច្បាស់ជាមានទោសជាមិនខានអត់ទេបងជានាងចាំមើលណាថ្ង
្ងៃក្រោយបាននគររបស់យើងមានសង្គ្រាមខ្ញុំមិនឲ្យព្រះបិតារបស់ខ្ញុំចេញច្បាំងនោះទេខ្ញុំនឹងចេញដាក់ខ្លួនឯងទេទេមិនបានទេព្រះនាងបាត់សុំម្ចាស់សុំក្រាបថ្វាយបង្គំព្រះអង្គព្រះមេដាអើល្អហើយបងបត្រីបិតាបត់ជាស្រីអញ្ចឹងចេញច្បាំងវិញកើតទៅបត់ជាប្រាំតាបិតាតតចាស់ព្រះមេដាបត់ស្អាតទេបត្រីមេដាបត់ពិតជាស្អាតណាស់ស្អែកនេះបិតានិងមេដាទៅប្រពាតព្រៃតាបត់ទៅទីព្រះពោព្រះមេដាបត់នឹងទៅដែរព្រះមេដាបត់តូចចាស់ស្អាតណាស មហាសៃអូនរកកន្លែងគួរសមសិនតើលោកមន្ត្រីគណៈឡើយផ្សេងនាំគ្នារៀបចំសិនតើតោះមើលចោមហាសៃអូនណោមើលខ្នោព្រះបិតាសត្វខ្នោធំណាស់នោះបាត់ចង់បានព្រះបិតាបាញ់វាទៅបាញ់វាទៅព្រះបិតាបាញ់វាឲ្យបុតយើងទៅព្រះស្វាមីសេះនោះធំដល់ហើយធំព្រះមេដាតតចាស់ធំមែនឃើញទីណោះណោះចាំអូមេដាបាញ់ទៅហើយចៅមានពីវិរិយជាមួយនឹងសត្វកុំសម្លាប់គេឲ្យសោះបើចៅសម្លាប់គេចៅត្រូវបាត់បង់ជីវិតមិនខានពុទ្ធោលោកតាខ្ញុំប្រកាសណាភ្លេចបណ្ដាំលោកតាហើយដងកាយជីវិតរបស់ខ្ញុំកណាត្រូវបាត់បង់ដោយសារជីវិតសត្វព្រះស្វាមីព្រះស្វាមីលោកមេតោះព្រះអង្គព្រះអង្គព្រះអង្គត្រូវយ៉ាងម៉េចទៅហើយអូមេកាទូនព្រះមេតាព្រះមេតាព្រះស្វាមីមហាសិយអូព្រះស្វាមីអង្គទឹកសង្វាបបេតាព្រះអង្គលោកមន្ត្រីទាំងអស់គ្នាព្រះអង្គមហាសិយអូមើលថែរក្សាបត្រីរបស់យើងផងព្រះមេតាអស់លោកជួយមើលខែមហាសិយរបស់យើងនិងបុត្រយើងផងព្រះស្វាមីព្រះមេតាមហាសិយអូព្រះអង្គព្រះស្វាមីសង្វាបត្រីបេតាព្រះបេតាព្រះស្វាមីបេតាព្រះអង្គអាយ៉ាថាម៉េចនឹងវិរតកូនគណៈថ្លៃផ្សេងព្រះផៃសូរិយាមិត្តរួមគ្រួរបស់បេដាសោយទីមង្គុតហើយក្រាបទូលល្អណាស់វិរតកូនបើវាស្លាប់ហើយបេដាសប្បាយចិត្តណាស់បុតឆាប់ធ្វើសាឲ្យសិនណាយកទៅឲ្យនាងផៃសមាលីឲ្យនាងប្រគល់ទឹកដី
និងលើកស្រីទៅសង្វាឲ្យយើងធ្វើជាមហេសីព្រាមទៅក្រាមទូព្រះបិតាទូមកគុំនឹងទៅចាត់ចែងរឿងនេះព្រាមក្រាមទូទៅជួអកូនទៅសង្វាស្រីស្រស់ទៅសង្វាភីលៀងពួកនាងនាំគ្នាចេញទៅក្រៅសិនចុះព្រះមេព្រះមេព្រះស្វាមីឲ្យខ្ញុំម្ចាស់ធ្វើយ៉ាងម៉េចទៅព្រះស្វាមីបើប៉ុណ្ណរាជវាឲ្យខ្ញុំម្ចាស់លើកទឹកដីឲ្យវាហើយលើកទឹកសម្បត្តិឲ្យវាធ្វើជាប្រពន្ធបើមិនព្រមវានឹងកំទេចនគរយើងចោលហើយសូមព្រះអង្គជួយបំភ្លឺផ្លូវខ្ញុំម្ចាស់ផងព្រះស្វាមីព្រះស្វាមីព្រះស្វាមីជួយខ្ញុំម្ចាស់ផងព្រះស្វាមីជួយខ្ញុំម្ចាស់ផងបត្រីមេដាបត្រីមេដាផៃសមាលីអូនឈប់ព្រះទន្សាយទៀតទៅអូនយកសង្វាទឹករបស់បងឲ្យទៅបត្រីទឹកសង្វាបំពាក់ត្រង់គ្រឿងរុងរាំងសីជាបរោះចេញច្បាំងជាមួយនឹងពិនរីទៅវាមិនអាចធ្វើអ្វីបុតជាងបាននោះទេអូនធ្វើតាមបណ្ដាំបងទៅបងជួយអូនបានតែប៉ុណ្្នឹងទេបងលាអូនទៅវិញហើយហៃសូម៉ាលីព្រះស្វាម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 ីព្រះអង្គគង់នៅទីណាព្រះស្វាមីព្រះមេដាខ្ញុំម្ចាស់យកសង្វាទឹកឲ្យទឹកសង្វាចេញច្បាស់ពុទ្ធោបុត្រីមេដាបុត្រជាស្រីធ្វើម្ដេចទៅបានព្រះមេដាមានរឿងអ្វីកើតឡើងទៅទឹកសង្វាបុត្រមេដាព្រះបិតាបុត្រមកបញ្ញាសពមេដាឲ្យយកសង្វាទឹកឲ្យបុត្រស្លៀកបាក់ត្រង់គ្រឿងរងរាំងសៃជាមេតំចាញ់ចំបាំងនឹងឈ្នះហើយបន់ព្រះបិតាបើព្រះបិតាត្រង់តម្រេះយ៉ាងនេះទៅហើយខ្ញុំម្ចាស់នឹងធ្វើតាមព្រះបិតាហើយក្រាបទូលពីព្រះអង្គតូចរហូតដល់ព្រះអង្គធំប៉ុណ្ណេះទូមង្គមនឹងមិនដែលបញ្ចេញវិជាសិលឲ្យព្រះអង្គតូចទេចាំមើលទូមង្គមបង្ហាញឲ្យព្រះអង្គមើលម្ដងក្រាបទូលបងចាំតតទូមង្គមវើយីបងកាំងចេះសម្រាកខ្លួនផងហ៎អាយ៉ាព្រះអង្គមួយស្នៀតនេះទូព្រះមង្គមបានលាក់ទុកណាជាយូរណាស់មកហើយបើព្រះអង្គចង់ចេះទូព្រះមង្គមនឹងបង្រៀនព្រះអង្គណាកាប់ទូល
មិនបាច់ទេឈរអែបដើមឈើនោះទៅយីប្រងឲ្យទុំគុំអែបដើមឈើនេះហ៎ចាំតែមើលទៅដឹងហើយត្រាប់ទូលអេអាយ៉ាយ៉ាយ៉ាប្រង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 វិញអីនឹងត្រាប់ទូលអេតែអេប្រងគប់អេប្រងលេខចឹងស្រួលទេអេអេលេខស្រួលទេលេខចឹងទូលគុំខ្លាចខ្លាំងណាស់ត្រាប់ទូលអេអេអេកប់កប់កប់រងកប់កប់ខ្លាចខ្លាចអាយកប់កប់រងបាត់ហើយបាត់ហើយអូអូអូលោកតាខ្ញុំកណាសូមស្វាគមន៍ខ្ញុំស្វាគមន៍កូនលោកតាល្អហើយព្រះភិរុនចៅចូលយ៉ាងម៉េចនៅអាកាំងចិត្តដល់លោកតាព្រះអង្គលេងជាមួយផងមិនបានទេហើយយ៉ាអានេះចេញទៅធ្វើបាបគេអាកាំងលោកអាកាំងលោកតាខ្ញុំប្រកាសណាធំហើយខ្ញុំកណាសំវិលទៅនគរវិញលោកតាមិនដឹងថាព្រះមេដាព្រះបិតាមិនដឹងជាត្រង់សុខទុក្ខយ៉ាងណានោះទេអូអូជាការប្រសើរហើយព្រះភិរុនចៅតាមិនខ្វាត់ចៅទៀតទេចៅពេញរូបពេញរាងហើយសិលសាស្ត្រក៏ចេះច្រើនរយៈពេល15ឆ្នាំសោះចៅចេះសពគ្រប់ទាំងអស់ពិតជាព្រះខត្តយៈវង្សមែនតាថាមហារាជនិងរាជនីសោយព្រះកន្សែងនឹងចៅយ៉ាងណាទេលោកតាខ្ញុំកណាសូមថ្វាយបង្គំលាហើយអឺឈប់សិនចៅចាំតាឈប់សេណាឲ្យទៅជាមួយចៅក្រាន់បានជាគ្នាណាចៅថ្វាយបង្គំលោកតាអូខ្ញុំកណាថ្វាយបង្គំលោកតាថ្វាយបង្គំលោកតាល្អហើយពួកឯងដឹងទីយើងជប់ឯងមកនេះដើម្បីជាប្រយោជន៍ដល់ព្រះភិរុនគេជាម្ចាស់ពួកឯងហើយឆាប់ថ្វាយបង្គំគេទៅទុំគុំសូមក្រាបសូមក្រាបថ្វាយបង្គំព្រះអង្គល្អហើយបងទាំងពីរជូនដំណើរខ្ញុំទៅនគរវិញកណាថ្លៃកណាថ្លៃពិសេសព្រះភិរុនចៅគេនេះជាពៀនណោគេចេះទូទាយមានការអីចៅសួរគេចោះណាចៅអរព្រះគុណលោកតាហើយចំណាយគេនោះគេជាពាជីគេចេះហោះហើរបានតាមតែចៅប្រើគេចោះអរព្រះគុណលោកតាអល្អហើយចៅខ្ញុំកណាសូមថ្លែងបង្គំលាលោកតាអូទៅចោះអឺមើលថែព្រះរីកុមារឲ្យបានស្រួលកណាលោកតាកណាលោកតាទៅចុះធំសារឡានអាយ៉ាគេជំពូវាលើកទោះមកហើយវេរត់កូនមើលមេតរបស់វារៀងដូចជាស្រីអញ្ចឹងហាស្អាតណាស់អើយបេ
ៃដាមិនមែនស្រីទេក្រាបទូលប្រទេតើណែអាក្រុងមីឆាប់ថយចេញពីកិច្ចចំពោះយើងភ្លាមទៅបើមិនចេញទេយើងសម្រាប់ឯងឲ្យស្លាប់តែហើយឥឡូវហើយវិញយេអាក្មេងទៅសម្លេងប្រហែលបើចង់សុខវាយបង្គំយើងទៅហើយប្រគល់ទឹកដីនឹងស្រីទឹកសង្វាមកឲ្យយើងធ្វើជាប្រពន្ធរៀបបើមិនឲ្យយើងទេយើងនឹងកាច់ដៃកាច់ជើងធ្វើជាចំណីឥឡូវនឹងហើយវិញអាចចេះខ្លះអាចស្រាប់តែយើងទេអាខ្មៃតូចបងពីនំបងពីជីបងមើលណោះក្រុងមៀដល់តពីនេះប្រយុទ្ធជាមួយអរិយកុមារតែម្នាក់ឯងព្រះអង្គជួយទៅបង្គំផងមានរឿងអីទៅព្រះកុមារក្រាបទូលព្រះអង្គក្រុងមៀនេះចាំបានកិត្តចំពោះចំណោះវាទៅបង្គំមិនព្រមមានសង្គ្រាមក្រាបទូលឥឡូវទៅបង្គំចាញ់ដៃវាហើយជួយផងព្រះអង្គឈប់សិនក្រុងមារឯងឆាប់ថយត្រឡប់ទៅវិញទៅបើមិនព្រមទេប្រយ័ត្នស្លាប់ណាកំអាងខ្លួនធំមកបំពេញគេឯងចឹងនោះយកអាក្មេងល្អិតក៏កុំមកចេះដល់វើយអេសាឡាមិនចឹងប្រាប់ឯណាហើយក្រាបទូលព្រះរាជកុមាររួចផុតទុក្ខព្រួយហើយអរព្រះគុណក្រាបទូលសិលវិជាឯងមិនទាន់គ្រប់គ្រាន់ទេខំហាត់រៀនបន្តទៀតទៅកណាថ្លៃពិសេសព្រះអង្គបានមិនយល់ទាស់ទេសូមព្រះអង្គយាងចូលនគរទូបង្គំជួបជាមួយព្រះមេដាសិនក្រាបទូលស្ដេចយាងក្រាបទូលអោបងពីជីបបងពីណូចាំខ្ញុំនៅទីនេះហើយកណាត់ថ្លៃសេអ
ស្ដេចយាងក្រាបទូលសូមជឿអស់លោកមន្ត្រីមានបានដំណឹងពីទិបសង្វាទីខ្ញុំដូចជាបារម្ភណាស់ក្រាបទូលប្រនាងម្ចាស់ពុំទាន់បានដំណឹងនៅឡើយទេក្រាបទូលទឹកសង្វាសម្រាប់សម្រាប់ខ្មែរមានដាក់ល្អហេតុមើលទឹកសង្វាបាត់អាយុថ្លៃណាស់ក្រាបឡើងមកបនស្ដេចយាងក្រាបទូលក្រាបទូលព្រះមេដាបាត់ចាញ់ដៃក្រុងមីវាស្ទើរតែសម្លាប់បាត់ចោលមេដាហើយក្រាបទូលបានកុំតែបានព្រះភិរុនយាងមកតាន់ព្រះអង្គពូកែណាស់ព្រះមេដាព្រះអង្គម្ចាស់លោកជាមេដាទូលបង្គំហើយក្រាបទូលអរព្រះគុណណាស់ព្រះរាជកុមារទ្រង់មានគុណលើខ្ញុំនឹងបាត់យ៉ាងនេះខ្ញុំមិនដឹងជាបានអ្វីមកតបស្នងវិញទេព្រះមេដាព្រះអង្គមិនតាន់ជ្រាបទេក្រាបទូលអូព្រះរាជកុមារអត់តាន់ជ្រាបទេថាទឹកចង្វាជាស្រីនាងជាបត្រីតែមួយគត់របស់ខ្ញុំនគរយើងតាំងតែពីព្រះស្វាមីសុគតទៅមិនតាន់មានក្សត្រអង្គណាគ្រងរាជទេខ្ញុំសង្ឃឹមលើទឹកសង្វាមែនហើយព្រះរាជកុមារបត្រីខ្ញុំចូលចិត្តតែងខ្លួនបែបនេះណាព្រោះនាងចូលចិត្តហាត់រៀនសិល្បៈសាសតាំងតែពីតូចមកប្រសើរណាកំរមានស្រីណាក្លាហានជាងនេះណាក្រាបទូលព្រះរាជកុមារព្រះនាមអ្វីជាបុត្រក្សត្រអង្គាទៅហើយគង់នៅឯណាគណាសេះទូព្រះមង្គមព្រះនាមព្រះភិរុនជាបុត្រមហាក្សត្រព្រះនាមក្រៃបតីព្រះមេដាព្រះនាមចន្ទរថាខ្សែរាជនៅនគរក្រៃបុរីនៅព្រៃហែមពៀនក្រាបទូលព្រះនាមក្រៃបតីមហាអំណាចលើនគរ101នៅលើទ្វីបលោកមានព្រះរាជបុត្រខ្លាំងបកាយបែបនេះផងមេដាលើកបត្រីថ្វាយព្រះរាជកុមារអបស័យជាមហេសីក្រុងរាជចាប់ពីពេលនេះតទៅបត្រីយល់យ៉ាងណាដែរព្រះមេដាសម្រាប់ព្រះតីចាស់ពុំដឹងជារកអ្វីមកតបស្នងដល់ព្រះអង្គបានទេក្រាបទូលព្រះរាជកុមារទទួលតាមការតបស្នងរបស់យើងផងចុះអរព្រគុណក្រាបទូលព្រះអង្គតខាន
ងនោះទេអោះព្រះអង្គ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 កុំណៃណាព្រះអង្គព្រះអង្គទឹកសំបានខ្ញុំចាំខំតែភ័យព្រះអង្គអូនស្អាតណាស់តោះជើងទៅមុខទៀតទៅសុំបាអូន3ថ្ងៃទៀតជើងរៀបអភិសាយហើយហើយបងណែនាំអូនចូលព្រះនគររបស់បងកល់ព្រះបិតានិងព្រះមាតារបស់បងព្រះពរព្រះអង្គខ្ញុំម្ចាស់សប្បាយប្រតិណាស់តបសង្វានៅក្មេងខុសឆ្គងយ៉ាងណាសូមមេត្តាទ្រង់សណ្ដោះផងក្រាបទូលមិនអីទេតបសង្វាអូនបងពីបងពីណោណៃណាឆាំមកភ្លាមសំខាន់ខ្លាំងខ្លាំងបង្គំក្រាបទូលជប់មិញខ្ញុំមានរឿងចម្លែងណាខ្ញុំផ្ទុំលងលក់ខុសពីធម្មតាឥឡូវបានមហាសេយ៍ទឹបសង្វា
ពីដំណាក់ហើយជុលបងគុណគូមើលតើនាងទៅទីណាប្រាំជាងមកក្រាបទូលព្រះអង្គហេតុដែលចម្លែកនាំឲ្យបានព្រះនាងទឹកសង្វាគឺមានក្រុមមារមួយឈ្មោះចិត្តរាជដែលត្រូវជាបងបង្ការរបស់ពិនរាជខឹងនឹងព្រះអង្គសម្លាប់ប្អូននិងក្មួយរបស់វាទើបវាសន្តំចាប់ព្រះនាងទឹកសង្វាយកទៅឃុំបំរុងនឹងសម្លាប់សូមព្រះអង្គយាងទៅជួយព្រះនាងផងក្រាបទូលមានហេតុការចម្លែកអញ្ចឹងផងបងពីនងបងពីជីចាំឡើងទៅជាមួយខ្ញុំក្រាបថ្លែងសេះជាបន្ត្រីក្រុងចិត្តរាជហាស្អាតណាស់យេអ្នកអញជាអ្នកណាមិនក៏ប្រហែលហ៊ានចុះដំណាក់របស់ខ្ញុំឆាប់ចេញទៅទូបង្គំចូលមកជួយឲ្យព្រះនាងម្ចាស់មកយូរហើយហ៎សូមព្រះជាទានទូព្រះនាងម្ចាស់ដែលទូព្រះមង្គមចូលមកដែលគ្មានការអនុញ្ញាតពុំសមតតែសោះក្រាបទូអ្នកឯងជាមនុស្សប្រុសចូលមកដំណាក់ខ្ញុំជាមនុស្សស្រីមិនគប្បីទេចាញ់ខ្ញុំទៅប្រយ័ត្នខ្ញុំម្ចាស់ស្រីនឹងដល់ព្រះបិតាច្បាស់ជាស្លាប់ហើយព្រះអង្គមិនຕົកជីវិតអញទេឆាប់ថយចេញទៅបាទព្រះនាងម្ចាស់ដាច់ប្រតិឲ្យទូបង្គំស្លាប់នោះទូបង្គំអត់ថាទេទូបង្គំសុខចិត្តស្លាប់មិនទៅវិញទេព្រះនាងបាទតាមមើលអ្នកអង្គបាត់ជាព្រះរាជបុត្រមហាក្សត្រអង្គណាមួយហើយក្រែងស្គាល់ច្បាប់កំណត់ដែរមិនក៏ធ្វើអញ្ចឹងមិនក៏បីទេគេគិតឃើញថាខ្ញុំជាស្រីមិនល្អសវណ្ណីពីរោះណាស់សម្រាប់ក៏ល្អឆើតបានល្អម្លឹងធ្វើម៉េចឲ្យទូមង្គំយាងចេញទៅបានទៅព្រះនាងមិនថាមានអ្វីកើតឡើងនោះទេឬក៏ត្រូវស្លាប់ឲ្យតែព្រះនាងម្ចាស់មេត្តាទៅចុះកុំដាច់ប្រតិអីក្រាបទូលទេព្រះអង្គខ្ញុំម្ចាស់មិនហ៊ានទេខ្ញុំម្ចាស់មិនហ៊ានទេខ្លាចអីព្រះនាងខ្លាចបិតាត្រង់យកទៅទូមង្គំធានាស្លាប់អាយតែព្រះនាងព្រមខ្លាចព្រះអង្គយាងទៅចៅខ្ញុំម្ចាស់មិនទៅទេក្រាបទូលព្រះអង្គត
អីក្រាប់ទូលតន់មើលណោះប្រសាទមួយនោះព្រះបិតាអូនប្រថាប់នៅទីនោះមែនទេមិនមែនទេប្រសាទនោះបិតាຕົកនាងតឹបសង្វាបានព្រះអង្គចាប់យកមកសង្វាអូនបងគឺព្រះភិរុនណាបងមកជួយអូនទៅវិញណាមិនបាច់មកបន្លំខ្លួនធ្វើជាព្រះស្វាមីរបស់យើងទេល្បិចកលរបស់ឯងយើងដឹងអស់ហើយថាចាញ់ទៅទៅសង្វាអូនបងគឺព្រះភិរុនពិតហើយអើអូនមើលមើលថាបងជាអ្នកណាបងមកជាមួយពីណូនឹងទៅជួយតបសម្បាអូនជឿថាជាស្វាមីអូនហើយនៅព្រះស្វាមីតបសម្បាអូនខ្ញុំម្ចាស់ត្រេកអរណាស់ព្រះស្វាមីស្ដេចយាងក្រាបទូលតោះពីជីពីណូឆាប់ហើយកណ្ដាលតែផ្សេងយើងត្រូវតែសងសឹកឯងច្បាស់ជាមានមនុស្សមកយកវាទៅហើយខ្ញុំមិនចាស់សម្រាប់ខ្វាយអង្គព្រះបិតាអូនដឹងទីណានាយកទឹកសង្វាតនាបាត់ហើយបងទៅយកវាមកវិញព្រះស្វាមីព្រះបិតាព្រះស្វាមីយោអមនុសាឈប់សិនអាយប្រហើនហេមយន្តទឹកសវ៉ាផងឲ្យទឹកសវ៉ាមកយើងវិញភ្លាមក្រុងមាអាយទៅខ្លួនឯងទៅលួចយកប្រពន្ធគេមកយើងយកប្រពន្ធយើងទៅវិញបើចង់សោះត្រឡប់ទៅវិញទៅយើងទុកជីវិតឲ្យបើមិនព្រមយើងសម្លាប់អាយឥឡូវនេះហើយយោអាក្មេងតូចប្រហើនយើងនឹងសម្លាប់អាយឥឡូវនេះហើយឯងចាំទទួលយកទៅក្រុងមាសស្លាប់ទៅអូអូ
ចាស់ស្ត្រីសូមរីករាយទូសកុនសមាលីអូនបៃតាអូនមិនព្រមស្ដាប់បងបងជាងព្រះអង្គឲ្យត្រឡប់ទៅនគរវិញតែទ្រង់មិនព្រមទើបកើតហេតុយ៉ាងនេះទៅហេតុអីបានជាព្រះអង្គម្ចាស់មិនប្រាប់ថាព្រះអង្គជាមកយកព្រះនាងតັບសង្វាជាមហេសីព្រះពរបងប្រាំអូនឲ្យដឹងជាមុននោះបងពិតជាមិនបានជួយអូនទឹកសង្វាមកទេសគុណសមាលីអូនអូនត្រឡប់ទៅនគររបស់អូនវិញចុះរៀបចំទុកដាក់ព្រះបិតាអូនបានស្រួលចុះបងជូនអូនទៅសង្វាទៅនគរសិនទៅបងមករកអូនខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំម្ចាស់បងសូមត្រង់ព្រះសន្តោសមេត្តាដល់ខ្ញុំម្ចាស់ផងព្រះមេខ្ញុំម្ចាស់អត់បានដឹងទេសូមត្រង់មេត្តាដល់ខ្ញុំម្ចាស់ផងសគុណសមាលីអូនមិនអីទេបងមិនប្រកាន់នឹងអូនទេអូនអត់បានដឹងបងនឹងឲ្យព្រះស្វាមីមកយកអូនពេលក្រោយអូននៅមករៀបចំទុកដាក់ព្រះបិតាអូនសិនចុះម្ចាស់ស្ត្រីទូលបង្គំសូមថ្វាយបង្គំលាសិនហើយអូនតែងខ្លួនចឹងស្អាតណាស់ព្រះពរអោះបងពីជីឯណាបងពីនោះកណាត់ថ្លៃផ្សេងគេចូលព្រៃហើយមិនមានបាត់បងចឹងប្រែកាឡាទៅកណាត់ថ្លៃផ្សេងបងពីជីចាប់ជួនដំណើរខ្ញុំទៅស្ដេចយាងក្រាបទូលតោះចាស់អូនស្ដេចយាងក្រាបទូលបងពីជីចាប់ជួនសម្រាប់នៅទីនេះសិនក៏ល្អដែរតោះអោះបងពីជីកណាត់ថ្លៃផ្សេងបងឆាប់ទៅរកផ្លែឈើឲ្យមហាសិស្សរបស់យើងភ្លាមទៅកណាត់ថ្លៃផ្សេងតោះម្ចាស់អូនទប់សង្វាអូនទុំសិនទៅព្រះពរព្រះអង្គអាយ៉ាមនុស្សាមនុស្សានេះមកពីណាយចេះអាយ៉ាអាមួយនេះស្អាតណាស់ហើយយ៉ាកំពុងតែអត់ដៃយូរឆ្នាំផងចាប់ពីយល់ទៅសិនអឺ
ទឹមសុមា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 បងពីជីកណាត់ខ្លៃសេះបងពីជីមានឃើញទឹមសុមាទេអត់ឃើញទេក្រាបទូពីបងហើយឆាប់នាំខ្ញុំទៅកណាត់ខ្លៃសេះអូយស្អាតណាស់អូយប្តីសម្លាញ់ចិត្តអូនបាទបងធ្វើជាប្តីអូនអូមិនធ្វើឲ្យបងទាស់ចិត្តទេព្រះស្វាមីណែនាងយកខ្នៃឯងចាប់យើងមកទីនេះធ្វើអីហេចាចាអូនយកបងមកធ្វើប្តីអូននឹងណាតែយើងមិនព្រមទេមករូបរាងឯងចង់មិនបានទេអូនស្អាតតើបងអូនស្រឡាញ់បងណាបងស្រឡាញ់អូនទៅតែតែតែថាចាញ់តែជាមិនប្រំស្លាញ់ឯងទេកុំចោលមកចិត្តយើងណាមិនយ៉ាងជាសម្លាប់ឯងចោលអូនពិតជាស្លាញ់បងអូនមិនអើបងទៅណាទេព្រះបិតាជួយខ្ញុំមិនចាំអូមហាសីខ្ញុំម្ចាស់មិនព្រមទេព្រះស្វាមីព្រះស្វាមីត្រង់នៅទីណាបុត្រមេដាអើយអស់មេដាធ្វើយ៉ាងម៉េចមិនបានទេព្រះមេដាស្ដេចជាងចេញពីទីនេះតែឆាប់ឡើងព្រះមេដាបុត្រមេដាច្បាស់ជាកិច្ចបំផុតពីកដាប់ដៃវេដរៀងទីបើមិនដាក់មុនគុំនៅមិនមានរឿងចាក់កាត់ឡើងទេបងព្រះមេដាយើងពិតជាស្លាប់នៅក្នុងដៃរបស់គេទាំងពីរហើយព្រះមេដាបានណាជួយយើងទៅខ្ញុំអចាស់ខ្លាញ់ណាស់ព្រះមេដាអើយបើបាត់ឲ្យមេដាធ្វើយ៉ាងណាទៅបងអពលវណ្ណាគេទៅណាមិនរួចនោះទេឆាប់ប្រគល់សគុណសមលីឲ្យយើងភ្លាមបើមិនចឹងទេយើងនឹងសម្លាប់ទាំងម្ដាយទាំងកូនសគុណសមលីមានរឿងអីចេះបងពីជីឆាប់ឡើងក្រាំទូព្រះស្វាមីព្រះមេដាព្រះស្វាមីសុគន្ធស្វាមីព្រះស្វាមីព្រះស
្លាប់ហើយជួយខ្ញុំម្ចាស់ផងមិនអីទេក្រុមនេះបន្តរេកវាអត់ព្រះមេត្តាឆ្លឹកខ្ញុំម្ចាស់ជាមហាសិស្សប៉ាមិនព្រមវានឹងកំតិចនគរខ្ញុំម្ចាស់ចាស់ហើយព្រះស្វាមីព្រះរាជកុមារខ្ញុំត្រេកអរណាស់ខ្ញុំអស់ទីពឹងហើយមេត្តាជួយខ្ញុំនឹងបត្រីផងព្រះរាជកុមារម្ចាស់ស្ត្រីកុំព្រួយប្រតិយអីក្រាបទូលទូបង្គំមិនឲ្យវេនរាជធ្វើអ្វីបានច្បាស់ខាត ណែក្រុងមាឆាប់ថយចេញទៅអំបោពួកឯងអាក្រក់ណាស់បំពេញធ្វើបាបគេបើមិនថយទេយើងមិនឲ្យឯងមានជីវិតចូលទៅនគរវិញជាដាច់ខាត ណែអមនុស្សាប្រហឺនមិនក៏ពូលពាកមិនមើលប្រាណខ្លួនតូចប៉ុនមេដៃអាចចងរៃអញជន់ស្លាប់ឥឡូវហើយក្រុងមាអាចឈប់និយាយទៅក្រុងមាអាចស្លាប់ទៅស្លាប់ទៅសគុណសមាលីក្រុងមាស្លាប់ហើយអបបិជីក្រាបទូលក្រុងមាស្លាប់ហើយសគុណសមាលីបុត្រមេដាព្រះមេព្រះមេដាវេនរាជស្លាប់ហើយខ្ញុំអរប្រគុណណាស់ព្រះរាជកុមារព្រះរាជកុមារស្ដេចជាងចូលព្រះរាជវាំងខ្ញុំនឹងរៀបចំអភិសេកបុត្រីនិងព្រះរាជកុមារតាមទំនៀមទម្លាប់សូមអរប្រគុណម្ចាស់ស្ត្រីសំបាអូពេលនេះអូនមិនដឹងទៅដល់ណានោះទេបងនៅទៅតាមរកអូនព្រះស្វាមីព្រះស្វាមីព្រួយប្រតិរឿងអីព្រះពរ
សគុណសមាលីអូនបងដូចជានឹកដល់ទឹកសម្បាខ្លាំងណាស់បងគិតថានឹងលីអូនតែរកទឹកសម្បាសិនហើយហើយបងនឹងត្រឡប់មករកអូនវិញព្រះស្វាមីត្រង់ស្ដេចជាងចូលព្រះដំណាក់សិនទៅព្រះពរតោះសគុណសមាលីអូនព្រះមេត្តាព្រះមេត្តាតាំងពីតូចរហូតដល់ធំប៉ុណ្ណេះទូបង្គំម្ដាយឃើញព្រះភ័ក្រព្រះបិតាសោះបាត់មេដាព្រះមេដាបាត់កំពុងតែព្រួយប្រទេសរឿងអីព្រះមេដាបិតាទូបង្គំនៅឯណាក្រាបទូលតាំងពីតូចដល់ធំទូបង្គំមិនដែលឃើញទេព្រះបិតាបត់ទេបិតាបត់ត្រង់ពេលនេះពុំដឹងជាគង់នៅឯណាទេពេលដែលមេដាត្រូវយកចាប់មកបែកគ្នាជារៀងរហូតចាំបត់រៀនសិលសាស្ត្រចាប់តែរកបិតាបត់នៅឯនគរព្រះអយ្យកោព្រះអយ្យកាណាខំរៀនណាស់បាត់ក្រាបទូលព្រះមេដាមេដាទៅវិញហើយក្រាបទូលយើងអីប្រហើនណាហ៊ានហោះរំលឹកក្បាលយើងយើងមិនអោយឯងទៅណាចេះដាច់ខាត់ឆាប់ជិះផ្លូវឲ្យយើងទៅភ្លាមបើមិនជិះទេយើងសម្រាប់ឯងចោលលើហើយជិះបើអេចូលទៅយើងនឹងចងឯងមិនក៏ឯងមិនក្រាន់បាទទៀតទៅ
យើងសម្រាប់ឯងឥឡូវហើយទេលោកម្ចាស់កុំសម្រាប់ខ្ញុំទុកជីវិតឲ្យខ្ញុំបានផងខ្ញុំខ្លាចហើយខ្ញុំសុំថ្វាយខ្លួនតាមបម្រើលោកម្ចាស់អស់មួយជីវិតបើបានចឹងចឹងទៅហើយយើងទុកជីវិតឯងចុះអរព្រះគុណបរិកុមារប្រសាហើយឯងមិនបាច់ទៅជាមួយយើងទេនៅទីនេះចុះបើយើងនឹកដើមចាំតរយើងលើទេកណាថ្លៃផ្សេងតោះបងពីជីស្រេចយើងក្រាបទូព្រះមេតាទូបង្គំលៀមព្រះមេតាតរព្រះបិតាសិនហើយសូមព្រះមេតាគង់នៅជាមួយលោកតាសិនចុះទូបង្គំលៀមសិនហើយមានការអីចៅលោកតាសំសិនបတ်របស់ខ្ញុំកណាយើងទៅរកបេដាគេបាត់ទៅហើយលោកតាទឹកសង្វាចៅសងសិនធំហើយវាជាចេះល្មមការពារខ្លួនបានមិនជាការអីទេចៅកំប្រួយណាគេនឹងវិលមកវិញមិនខានព្រោះគេស្រឡាញ់មេដាគេណាព្រះស្វាមីតាព្រះអង្គយាងទៅដល់ទីណាហេតុអីក៏មិនឃើញព្រះអង្គយាងមករកខ្ញុំម្ចាស់វិញThank you.
មេដាទ្រង់កន្សែងរឿងអ្វីក្រាបទូលមេដានឹកដល់បៃតាបាត់ខ្លាំងណាស់ព្រះអង្គលាមេដាទៅតាមរកម្ចាស់បងទឹកសង្វាមិនតាន់ឃើញព្រះអង្គយាងមកវិញមិនដឹងថាព្រះអង្គមានសុខទុក្ខយ៉ាងណាទេសូមព្រះមេដាកុំទ្រង់ព្រះកន្សែងធ្វើអ្វីក្រាបទូលស្អែកនេះបុត្រនឹងបង្គំលាព្រះមេដាដើម្បីទៅតាមរកព្រះបិតាត្រឡប់មកនគរវិញក្រាបទូលពិតមែនហេបនពិតមែនហើយក្រាបទូលបាញ់ចឹងបុត្រនំស៊ីសម័យផៃសិយាទៅជាមួយក្រំតាមបំរើនឹងការពៀបបុត្រចុះណាអស់ព្រះគុណហើយព្រះមេដាហើយបុត្រត្រូវតែប្រយ័ត្នប្រកាយផងណាក្រាបទូលគិតសពសពទៅដូចជាភ័យព្រួយណាស់យាយវាអាវាអញ្ចឹងហើយតាវាអើយតែឯងកុំគិតច្រើនតាចាស់ហើយទៅសម្រានទៅណាស់តាអើយាយវាឯងទៅសម្រានមុនខ្ញុំចុះចាតាវាឯងឆាប់ទៅណាអឺអឺលោកតានគរនេះឈ្មោះនគរអីរួចហើយព្រះអង្គសោយរាជនគរនេះព្រះនាមអ្វីដែរអឺឈ្មោះថានគរកថារាជព្រះអង្គព្រះនាមស៊ីសុវិឆ័យមហេសីព្រមដាវិតារាមានបុត្រីព្រះនាមអំផៃភ័ក្រចៅអើយគ្មានស្រីណាល្អដូចទេចៅមានបុត្រីព្រះនាមអំផៃភ័ក្រចៅអើយគ្មានស្រីណាល្អដូចទេចៅរាជកុមារស្ដេចយើងផ្ទំព្រះពរភិសម័យសៃសិយាខ្ញុំដូចជាមិនសំណុកក្នុងព្រះកាយសោះចេះតែនឹកឃើញប្រសាសន៍លោកតាលោកយាយគាត់ថាសម្រស់របស់ព្រះនាងអំផៃភ័ក្រស្អាតណាស់ខ្ញុំចង់តែទៅទន់មើលឲ្យអស់ចិត្តទេបើព្រះរាជកុមារចង់យាងទៅតែចុះព្រះពរម្ចាស់ដើម្បីឲ្យបានឃើញនឹងព្រះនេតផ្ទាល់ព្រះពរបើមានការអ្វីខ្ញុំម្ចាស់នៅបម្រើហើយស្ដេចយាងព្រះពរអញ្ចឹងរៀបចំខ្លួនទៅព្រះពរព្រព្រះនាងស្រស់ស្អាតណាស់ព្រះមេម្ចាស់បងភីលៀងឆាប់ចេញទៅចោះខ្ញុំនៅតែម្នាក់ឯងបានហើយព្រះមេម្ចាស់
ះនាងអំផាយភក្រពិតជាស្អាតមែនព្រះភក្រផុសផង់ដោយព្រះច័ន្ទពេញវង់ស្អាតណាស់បើអ្នកណាបានឃើញពិតជាដិតដាមដួងចិត្តជាប់នឹងកញ្ចក់នេត្រារូបដូចទេពអសរសុគិលស្អាតណាស់នាងស្អាតណាស់ពិតជាដូចលោកជ័យមានផ្សាសមែនអ្នកប្រាប់មកពីណាហេនចលាឡៃចុះដំណាក់នួនជាស្រីគ្មានអាវាចាកុំបញ្ចាយឆាប់ទៅវិញទៅចេញទៅអេប្រនាងកុំអាលតាន់ទៅណាមិនគេហ៊ានចាប់ខ្ញុំដូច្នេះបើភីលៀងខ្ញុំម្ចាស់មកឃើញច្បាស់ជាមានរឿងភ័យហើយឆាប់ចេញទៅទូលបង្គំមកពីឆ្ងាយដែនសេមាសូមជីវាមេត្តាប្រណីផងសំដីពីរោះល្អដូចព្រួយបាញ់ដោតចាក់ព្រះនេត្រាបញ្ជាក់ឲ្យយល់ច្បាស់ថាព្រះនាងពុំដាច់ប្រតិមេត្តាប្រណីទូលបង្គំផងទូលបង្គំសូមស្លាល្អប្រណីទេទេខ្ញុំម្ចាស់មិនហ៊ានក្រែងបិតាត្រង់ជ្រាបខ្សាត់ខុសច្បាប់ប្រណីខ្ញុំម្ចាស់ផងបើព្រះនាងព្រមល្មមស្ម័គ្រស្មោះទូលបង្គំនឹងថយទៅបុរីរៀបចំបណ្ដាការស័ក្តិដល់ព្រះបិតាក្រាបទូលនាងស្អាតណាស់សូមប្រណីទូលបង្គំផងទូលបង្គំមិនវិលត្រឡប់ទៅវិញទេបើព្រះនាងមិនតបសម្ដីជាមួយទូលបង្គំនោះខ្ញុំម្ចាស់ក្រែងព្រះចិត្តថាមិនស្មោះចំពោះនឹងខ្ញុំម្ចាស់តែថ្ងៃក្រោយក្នុងចិត្តបងមានតែមាសស្ងួនប៉ុណ្ណោះនឹងចិត្តមកមានតែអូនសូមស្ងួនជាចិត្តមកចុះដូចកាលជីវិតបងអេប្រនាងមានសម្បត្តិណាជាមួយប្រុសណាអញ្ចឹងមែនហើយមិនក៏យើងមើលមិនឃើញមែនហើយមិនក៏លើតែសម្លេងអញ្ចឹងណោះអូនស្អាតណាស់ខ្លាចតែពេលបានហើយព្រះអង្គមិននឹកនេះទេតោះទៅព្រះអង្គសិនអំផៃភ័ក្រអូនអូនស្អាតណាស់បងមិនទៅណាចោលអូនទេមើលពីលៀងពួកឯងមានកាអីឆាប់និយាយមកមើលព្រះពោព្រះនាងម្ចាស់មានព្រះស្វាមីព្រះពោនាងខមិចឆាប់និយាយភ្លាមទៅព្រះម៉ែព្រះនាងមានព្រះស្វាមីព្រះម៉ែម្ចាស់បុត្រីរបស់យើងមានស្វាមីនៅណាពីលៀងព្រះពោម្ចាស់មនុស្សនោះពុំដែរស្គាល់ទេមិនដឹងចូលដំណាក់ព្រះនាងរបៀបណាទេព្រះពោនគរយើងមិនដែលមានអ្នកណាប្រហើនបែបនេះទេបុត្រីយើង
មិនដែលយើងទៅណាប់ដូចនោះទេមនុស្សនេះពិតជាមិនធម្មតាទេត្រូវតែរកជបាយចាប់មនុស្សនោះយកមកកាត់ទោសពីបទពៀនវៀងព្រះពរព្រះស្វាមីយើងចាប់ត្រង់ត្រង់មិនបានទេលុះត្រាតែរកអ្នកសិលសាស្ត្រខ្លាំងពូកែទើបចាប់បានក្រាបទូលយ៉ាងមែនហើយចាត់ចែងប៉ាកងរົບទៅបានមានការអ្វីទៅបងប្រុសអូគឺព្រះករណាប៉ៅកងប៉ៅឈ្មោះរោគអ្នកខ្លាំងពូកែជួបខ្ញុំតែអញ្ចឹងទូលព្រះមង្គមសូមក្រាបថ្វាយបង្គំក្រាបទូលចាំមិនទៅហើយរឿងដែលយើងឲ្យឯងចាត់ចែងនោះតើបាននេះក្រាបថ្លៃសេះមានព្រីកុមារម្នាក់មានរូបសម្បត្តិល្អស្អាតឬពីអង្អាចសំជាអ្នកមានវិជាសាស្ត្រខ្ពង់ខ្ពស់សំជុលគាត់ក្រាបទូលអឺនាំគេជុលមកទទួលរៀបវិជាក្រាបទូលទូបង្គំសំក្រាបថ្វាយបង្គំក្រាបទូលលោហើយយើងហៅឯងមកនេះមានបំណងចង់ឲ្យឯងចាប់មនុស្សម្នាក់វាប្រហើនពៀនវៀងមករួមរស់ជាមួយបុត្រីយើងយើងចង់ស្គាល់ថាវាជាអ្នកណាមកពីណាឈ្មោះអីតើបរិកុមារអាចចាប់វាបានទេប្រការណាថ្លៃពិសេសបើតាមខ្ញុំប្រការណាយល់មនុស្សនោះទូព្រះបង្គំអាចចាប់បានក្រាបទូលគ្រាន់តែព្រះអង្គយកព្រះទម្រង់នេះទៅថ្វាយបុត្រីព្រះអង្គឲ្យព្រះនាងបំពាក់ជាដង្វាយព្រះអង្គចិនជានេះមានមហិទ្ធិឫទ្ធិជាចំណងចាប់មនុស្សនោះបានក្រាបទូលមេសេអូសាងបងតាមគេនោះយកទៅឲ្យបុត្រយើងពេញទៅព្រះពរព្រះស្វាមីមេសេអូសាងបងតាមគេមើលទៅយកទៅឲ្យបុត្រយើងពាក់ទៅព្រះពរព្រះស្វាមីមេដាបត់ស្អាតណាស់មេដាមកលេងព្រះមេខ្ញុំម្ចាស់ស្មានតែមានអ្នកណាមកហើយបត់មេដា
ប្រមេណេអត់ទេព្រះមេតាខ្ញុំម្ចាស់ស្មានតែភីលៀងមិនដឹងថាព្រះមេតាជាមកលេងទេព្រះមេបៃតាបុតសោះប្រតិយនឹងបុតណាទើបឲ្យមេតាយកចិញ្ចៀននេះយកមកឲ្យបុតស្អាតណាស់បុតមកមេតាបំពាក់ឲ្យណាប្រាក់តម្រងនេះស្អាតណាស់ព្រះមេតាបុតមេតាពាក់ឲ្យជាប់ណាព្រោះបៃតាព្រះរាជទានដល់បុតព្រះម៉ែព្រះមេតាខ្ញុំម្ចាស់មិនដោះទេស្លាញ់ណាព្រះមេតាយប់ណាស់ហើយមេតាទៅវិញហើយណាព្រះមេតាស្ដេចយាងព្រះម៉ែបងកុំព្រះស្វាមីប្រសាហើយអូនអភ័យភាពអូនចាំបងយូរហើយមែនទេព្រះបងព្រះស្វាមីព្រះអង្គមិនក៏ជាងទៅជួខ្លាំងម្ល៉េះខ្ញុំម្ចាស់តឹងតឹងជួណាស់ព្រះបងម្ចាស់ប្រសាណាយាងមកព្រះបរម្ចាស់ខ្ញុំម្ចាស់ក្រាញ់តែព្រះអង្គទ្រង់ជ្រាបបាទព្រះបិតាដឹងយើងច្បាស់ជាមានភ័យព្រួយហើយព្រះបរម្ចាស់មិនអីទេគ្មានអ្នកណាម្នាក់អាចធ្វើអ្វីបងបានទេតែបាទទ្រង់ជ្រាបបងនឹងបង្គំសុំអនុញ្ញាតពីព្រះអង្គសុំសិនដោប្រណីទោសឲ្យយើងទាំងពីរព្រះស្វាមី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 មិនកូនចឹងចិញ្ចៀនខ្លាយតែជាចំណងព្រះស្វាមីខ្ញុំមិនចាំមិនដឹងទេព្រះបងសុំព្រះជាទៀនតផងព្រះមេតាចុះចិញ្ចៀនមកឲ្យខ្ញុំម្ចាស់ពាក់ខ្ញុំម្ចាស់មិនដឹងថាមានរឿងចឹងទេអំភៃព្រះអូនបងដឹងហើយរឿងនេះពិតជាព្រះមេតាអូនជាអ្នកធ្វើបងមិនគិតថាអូនជាអ្នកធ្វើទេព្រះសម័យឆាប់យកវាចេញទៅព្រះស្វាមីព្រះស្វាមីព្រះស្វាមី
បានហើយអស់លោករកកន្លែងជួយចិត្តយកឯប្រហើនហ៊ានប្រមាថជាស្ដាររបស់យើងលោកមេតបកណាថ្លៃផ្សេងយកវាទៅប្រហារជីវិតភ្លាមក្រាបទូលព្រះអង្គមនុស្សនេះពុំងាយនឹងសម្លាប់ដោយបន្ទូលព្រះអង្គទេលោកមេតបយកវាទៅវាយបណ្ដើរបង្អត់អាហារវាភ្លាមទៅទទួលព្រះរាជបញ្ជាតែហើយបែសិងមិនគួរបណ្ដើរឲ្យកូនអើងចិត្តសោះសូមព្រះរាជទានទោសព្រះស្វាមីព្រះរាជកុមារឯងពូកែមែនខ្ញុំនឹងប្រទានរង្វាន់ដល់ឯងយ៉ាងគាប់ចិត្តអមព្រះគុណក្រាបទូលអើហាមើលនោះណោបរោះដែលជាប់ចំណងនោះគឺដូចជាព្រះរាជកុមារយើងប៉ិតមែនហើយហេតុអីក៏បណ្ដោយឲ្យគេចောင်းយ៉ាងអញ្ចឹងស៊ីសម័យផាសយាជួយខ្ញុំផងឯងឈប់សិនឆាប់លែងព្រះរាជកុមារជាភ្លាមបានមិនលែងទេយើងសម្លាប់ឯងចោលឥឡូវហ្នឹងឆាប់ចងគេភ្លាមទៅមិនចឹងមិនក៏ចោលចំណងចឹងយ៉ាងម៉េចឬមិនរួចទេខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះរាជកុមារខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំបានហើយស៊ីសម័យផៃសយាសូមព្រះរាជទានតោព្រះពរម្ចាស់មិនអីទេពួកឯងឆាប់ក្រោយឡើងមកសូមអរព្រះពរម្ចាស់ពួកឯងឆាប់ទៅប្រាប់លោកម្ចាស់របស់ឯងឲ្យមកជួបយើងភ្លាមយើងមកហើយឆាប់លែងពួកគេភ្លាមទៅមិនបានឯងមកពីនគរណាចេះបន្តិចបន្តួចហ៊ានចង់សម្លាប់យើងផងទោះឯងសុំតែស្លាប់ចាំមើលឯងគិតទៅណារួចអញនឹងធ្វើឯងឈឺដោយការដែលឯងចាប់អញចងចឹងយើងសារល្បងជាសិលជាមួយគ្នាថាតើអ្នកណាឈ្នះអ្នកណាចាញ់បានចាំទទួលវិជាសិលពីយើងទៅយើងនឹងចង់ឯងនៅលើអាកាសឲ្យតរបានអត់មើលឃើញទេអ្នកណាជាប់ចំណងអត់ដែតលើអីតើមើលមើលតើមានរឿងអីកាមេហេ
យីអាសត្វនេះវាមកពីណាវាអញ្ចេះយើងមិនទាន់ងាប់ពីណាវើយចេញទៅប្រពោម្ចាស់បងខ្ញុំម្ចាស់ឈ្មោះសនស័ក្តិសីចំណាយអើងឈ្មោះយូនពីនយីសន្តមីទាំងពីរជាបងប្អូនរស់នៅក្នុងព្រៃវេលវ័នឃើញព្រះអង្គជាប់ចំណងអណ្ដែតលើអាកាសយ៉ាងនេះខ្ញុំម្ចាស់អណិតទៅនាំគ្នាមកចាំខ្ញុំម្ចាស់ជួយតែសូមអនុញ្ញាតខ្ញុំម្ចាស់សិនថាព្រមស្ដាប់ខ្ញុំម្ចាស់ទាំងពីរទៅខ្ញុំម្ចាស់ជួយខ្ញុំព្រមទោះបីជានាងជាស្អីក៏ដោយខ្ញុំគិតថាវាក៏ល្អព្រោះនាងជួយជីវិតខ្ញុំឃើញព្រះអង្គជាប់ចំណងអណ្ដែតលើអាកាសទឹកខ្ញុំចាស់នាំគ្នាមកជួយចាំអូនជួយណាខ្ញុំព្រមទោះបីនាងជាអ្វីក៏ដោយខ្ញុំគិតថាវាក៏ល្អដែរព្រោះនាងជួយជីវិតខ្ញុំពូនាងមកពីណាម្ចាស់នាងឈ្មោះអីឆាប់ប្រាប់មកមើលនាងឯងឆ្លើយប្រាប់ភ្លាមទៅមកពីណាម្ចាស់អញឈ្មោះអីអើអញចាចាចាខ្ញុំព្រមឆ្លើយហើយខ្ញុំមកពីនគរវិឆ័យយ័នម្ចាស់ព្រះនាមព្រះអរុណជាព្រះរាជបុត្រព្រះភិរុណនគរវិឆ័យយ័នព្រះរាជាព្រះនាមព្រះភិរុនព្រះពព្រះអង្គជាងទៅរកព្រះមហេសីព្រះនាមទិព្វសង្វាបបាត់យូរហើយព្រះពតើព្រះអង្គព្រះអរុនជាងតាមរកព្រះពជាបុត្រព្រះភិរុនជាបិតាគេគេជាព្រះអនុជរបស់ខ្ញុំយ៉ាងម៉េចក៏ទៅជាងចឹងទៅវិញយួនវិនិយាសោយសាស៊ីឆាប់នាំពួកគេទៅព្រះបងម្ចាស់បងម្ចាស់បង
យើងមិនត្រូវប្រយុទ្ធគ្នាទៀតទេឯងតាមរកព្រះបិតាព្រះនាមព្រះភិរុនមែនទេយ៉ាងម៉េចបានជាឯងស្គាល់ព្រះនាមព្រះបិតារបស់យើងយើងមកនេះតាមរកព្រះបិតាព្រះនាមព្រះភិរុនឯព្រះមេតាព្រះនាមទិព្វសង្វាបែកគ្នាជាយូរឆ្នាំមកហើយព្រះបិតាព្រះនាមព្រះភិរុនព្រះមេតាព្រះនាមទិព្វសង្វាបងប្រុសយើងជាបងប្អូនគ្នាទេមិនត្រូវសម្លាប់គ្នាទេណាយើងមិនជឿទេឯងក៏ចង់ប្រាល្បិចជាមួយយើងទោះបងប្អូនមិនជឿក៏បងឈប់ប្រយុទ្ធដែរបងមិនសម្លាប់បងប្អូនឯងទេបើឯងចង់សម្លាប់ក៏សម្លាប់មកចុះតែខ្ញុំមិនចាំមិនសង្ខ្វាយបង្គំយ៉ាងមិនភីលៀងប្រាប់យើងមកមើលព្រះពរពួកខ្ញុំម្ចាំងប្រាប់គេអស់ហើយព្រះពរម្ចាំងចា៎ខ្ញុំមិនចាំមិនចាំបងប្អូនម្ចាំងបងបានហើយបានហើយក្រោលឡើងមកអរគុណម្ចាំងបងគេជាព្រះអនុជរបស់បងយើងមិនជឿទេយើងនឹងសម្លាប់ឯងហើយមកកញ្ចាមិនអស់ចាមែនអស់ចាណាបើគេជាព្រះអនុជខ្ញុំមែនសូមឲ្យខ្លាចជាកំរងផ្កាដូចគ្នាយ៉ាងមិនអញ្ចឹងយ៉ាងមិនអញ្ចឹងចម្លែកណាស់ណាចម្លែកណាស់មិនក៏ខ្លាចជាកម្រងផ្កាអញ្ចឹងចម្លែកមែនពិតជាអស្ចារ្យមែនពិតជាព្រះរាមខ្ញុំមែនទុំគុំសូមក្រាបថ្វាយបង្គំចាស់បងបានហើយព្រះអនុយតម្រាំតែស្គាល់គ្នាស្ទើរតែសម្លាប់គ្នាទៅហើយតោះយើងទៅរកព្រះបិតាជាមួយគ្នាណាស្ដេចយាមចាស់បងទុំបង្គំសូមក្រាបថ្វាយបង្គំព្រះអង្គរឿងអីទៅព្រះរាជកុមារបានទៅជាអញ្ចឹងកូនណាថ្លៃពិសេសសូមព្រះរាជទានទោះផងចោះក្រាបទូលតាមតែប្រតីព្រះអង្គសណ្ដោះចោះព្រោះអីរាជកុមារអង្គនេះជាព្រះអនុជទូបង្គំជាព្រះរាជបុត្រព្រះភិរុនព្រះបិតាជាមួយគ្នាឯព្រះមេតាប្រណាមសុគន្ធសូម៉ាលីក្រងរាជវិឆាយ័នបុរីក្រាបទូលសូមព្រះភូមិរាជទ្រង់សណ្ដោសទូព្រះបង្គំពិតជាសពប្រតិចំពោះអូនអំផៃភៈស្មោះស្ម័គ្រមេត្រីជាគូនិស័យលុះអវសានក្រាបទូលប
សូមព្រះមេត្តាប្រោះបង្គំចេតថាសូមលើកជាបណ្ដាការដណ្ដឹងស្ដីអំផៃភៈជាព្រះមហេសីព្រះអរុណជាប្អូនក្រាបទូលសូមព្រះសណ្ដោសព្រះស្វាមីសូមព្រះអង្គមេត្តាដល់បុត្រផងចុះក្រាបទូលសូមព្រះមេត្តាអនុញ្ញាតដល់ទូលបង្គំនិងអូនអំផៃភៈផងទៅក្រាបទូលបើព្រះនាងបានជាស្មោះស្ម័គ្រយ៉ាងនេះទៅហើយសូមព្រះអង្គព្រះរាជទានដល់ព្រះនាងនិងព្រះរាជកុមារផងទៅក្រាបទូលបានជាមហេសីនិងអស់លោកសំណុំពរដូច្នេះទៅហើយនោះខ្ញុំយល់ព្រមទៅចុះយល់ដល់ព្រះរាជកុមារតែរឿងនេះត្រូវរៀបចំទៅតាមទំនៀមទម្លាប់ក្នុងបរមរាជវាំងរបស់នគរជើងមែនទេអស់លោកទទួលព្រះរាជអង្ការក្រាបទូលបុត្រមេដាយាងគង់ទៅអរព្រះគុណក្រាបទូលថ្វាយបង្គំព្រះពតុលាព្រះមេត្តាល្អហើយទឹកមន្តីក្រាបឡើងមកព្រះរាជកុមារយើងនឹងលើកនាងទៅមន្ទីរថ្វាយធ្វើជាមហេសីហើយនឹងរៀបចំអភិសេកនៅពេលខាងមុខនេះអរព្រះគុណក្រាបទូលលោកមន្ត្រីនិងអស់លោកទាំងអស់មួយសប្តាហ៍ទៀតនឹងរៀបចំពិធីអភិសេកបុត្រីរបស់យើងលើទេទទួលតាមព្រះរាជបញ្ជាក្រាបទូលឆាប់នាំគ្នាចេញទៅព្រះមេថ្វាយបង្គំព្រះមេត្តាឆាអើល្អហើយកហាំងឯងមកដំណាក់មីងមានការអីហ៎ព្រះមេត្តាឆាខ្ញុំម្ចាស់តាំងពីតូចរហូតធំដឹងក្តីមិនដែលឮព្រះមេត្តាឆាមានបន្ទូលថាព្រះបិតាព្រះនាមអ្វីទេហើយគង់នៅឯណាខ្ញុំម្ចាស់ចង់ដឹងថាត្រង់គង់នៅឯណាក្រាបទូលក្មួយស្រីមេដាអើយព្រះអង្គមិនគង់នៅជាមួយទេត្រង់ជាបិតានិងព្រះមេដាសកុតតាំងពីក្មួយនៅតូចដោយសារសង្គ្រាមជាមួយមនុស្សសាឈ្មោះព្រះភិរុនបាត់នៅជាមួយម្ដាយរហូតដល់សប្ដថ្ងៃនេះណាបាត់ព្រះមេត្តាឆាម្ចាស់កូនអើយបើកូនដឹងរឿងនេះខ្ញុំម្ចាស់មិនឲ្យពួកវារស់បានសុខទេព្រះមេត្តាឆាបាត់មេដាអើយកុំគិតរឿងនេះអីយើងបានជាសុខហើយកំរោករឿងគេអីណាក់បត់រឿងវាកន្លងហួសអស់ទៅហើយខ្ញុំម្ចាស់មិនអោយព
ួកវារស់បានសុខទេព្រះមេតឆាខ្ញុំម្ចាស់ត្រូវតែកាត់ក្បាលពួកវាឲ្យអស់មួយពុជមិនຕົកឲ្យវារស់លើលោកនេះឡើយកាហាងបាត់មេដាឈប់សិនព្រះលីខ្ញុំម្ចាស់ស្អាតណាស់ព្រះមេមែនទេពួកយើងមិនមែនហើយស្អាតណាស់សូមក្រាបថ្វាយបង្គំព្រះអង្គបានហើយក្រោកឡើងមកអរព្រះគុណព្រះអង្គភីលីនព្រះមេជាម្ចាស់មហាសៃអូនស្អាតណាស់ព្រះបើព្រះស្វាមីស្ដេចជាងក្រាបទូលចៅចៅនៅជាមួយតានឹងហើយព្រះសង្ឃសិនគេមិនអីទេណាចៅអរព្រះគុណលោកតា
ណាយើងជប់ឯងធ្វើជាប្តីរបស់យើងហើយសាស៊ីអូនមើលនោះមីនីមកប្រែកាឡាខ្លួនធ្វើជាទឹកមន្តាមកដេកជាមួយព្រះស្វាមីយើងផងពីចាប់អូនមន្តាទៅណាទៅចាប់ពីចង់តែមិនចាប់បងព្រះស្វាមីខ្ញុំម្ចាស់ជាអ្នកចងវាព្រះស្វាមីវាជាយក្សប្រាកាទេព្រះពរវាចាប់យកអូនមន្តាយកទៅហើយកាឡាខ្លួនធ្វើជាអូនទឹកមន្តាចូលមកផ្ទំជាមួយនឹងព្រះអង្គណាព្រះពរអូយព្រះស្វាមីវានាំគ្នាចងខ្ញុំម្ចាស់ហើយវាមុតបង្កាច់ខ្ញុំម្ចាស់ថាជាយក្សទៀតមិនពិតទេខ្ញុំម្ចាស់គឺជាទឹកមន្តាយួនវិនិយាតើគេជាយក្សកណីប្រកបមែនទេព្រះសម័យខ្ញុំម្ចាស់មិនច្រឡំទេបើត្រូវមិនជឿចាំខ្ញុំម្ចាស់ឲ្យឃើញនឹងប្រភ័ក្រព្រះពើឆាប់បញ្ចេញរូបដើមរបស់អ្នកឯងភ្លាមមិនក៏អញ្ចឹងយួនវិនិយាសោយសាក់ស៊ីមានរឿងអីហើយអូនមន្តាតាវាយកទៅចាល់ឲ្យប្រៃហើយមើលទៅយើងឆាប់ទៅរនាងទៅព្រះពរអញ្ចឹងយើងឆាប់នាំគ្នាទៅរងមន្តាទៅតោះឆាប់ទៅស្ដេចជីព្រះស្វាមីស្ដេចជីងតបន្ទាអូនតបន្ទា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 អូនតបន្ទាអូនយើងនឹងយកឯងមកធ្វើជាប្តីយើងអត់តតតែបានតេមុនទៀអូនមុនទៀតេមុនទៀតេមុនទៀតេមុនទៀអូនតេមុនទៀតេមុនទៀអូ
ើងនឹងប្រែកាឡាឲ្យដូចបីតឹបមុនទៀតអញ្ចឹងសំឡេងណាដោយអូនមន្តាព្រះសាមីអូនមន្តាមន្តាអូនព្រះសាមីជួយខ្ញុំម្ចាស់ផងមន្តាខ្ញុំម្ចាស់ខ្លាញ់ណាស់ខ្ញុំម្ចាស់ខ្លាញ់ណាស់ព្រះបើមន្តាអូនឈប់ខ្លាចទៅបងមិនឲ្យយកកណីនោះធ្វើបាបអូនទេពិតមែននេះព្រះសាមីព្រះសាមីខ្ញុំម្ចាស់ជឿព្រះបាទខ្លាំងណាស់ហើយហើយហត់អស់កម្លាំងទៀតរកកន្លែងសម្រាកសិនទៅព្រះបើមិនអីទេអូនយើងសម្រាកសិនទៅក៏បានចាំមានកម្លាំងចាំធ្វើដំណើរទៅមុខទៀតព្រះបើស្ដេចយើងព្រះសាមីចៅទឹកមន្តាចៅទៅចោះណានិស័យចៅត្រូវអស់កម្មពៀវិរិយហើយចៅនឹងបានជួបជុំគ្នាជារៀងរហូតខ្ញុំព្រះករណារណាថ្វាយបង្គំលីបង្គំលោកតាលោកតាទៅចោះចៅចូលចម្រើនណាចៅណាอ่า
ងវ៉ាព្រះស្វាមីបងមិននឹកស្មានថាបានជួបអូនវិញសោះព្រះស្វាមីមានឃើញព្រះបត្រារបស់យើងទីព្រះបត្រាព្រះពរអត់ទេអត់ឃើញទេគេណែណាគេទៅតាមរកព្រះអង្គតាមរកបងតាមរកម្ចាស់បងខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំលោកតាល្អហើយព្រះភិរុនចៅខ្ញុំប្រកាសណាមកសុំយកមហាសីរបស់ខ្ញុំប្រកាសណាវិញហើយលោកតាអូអូទៅចោះណាចៅណាខ្ញុំកណាថ្វាយបង្គំនេះសិនហើយអូអូទៅចោះចៅស្វាមីព្រះអង្គព្រួយប្រតិពីរឿងអីព្រះពរមហេសីអូនបងលាព្រះមាតាមកតាមរកព្រះបិតាយូរណាស់មកហើយតែរកព្រះអង្គមិនទាន់ឃើញនៅឡើយពេលនេះមិនដឹងថាព្រះមាតាទ្រង់កើតទុក្ខនឹកដល់បងនិងព្រះបិតាយ៉ាងណានោះទេព្រះស្វាមីសូមព្រះអង្គកំប្រួយប្រតិអីព្រះពរម្ចាស់អូនបងគិតថានឹងលាអូនទៅតាមរកព្រះបិតាឃើញសិនហើយចាំបងនឹងមកនាំអូនចូលនគរបងគាត់ជាមួយនឹងព្រះបិតាព្រះមាតាជាក្រោយព្រះស្វាមីយើងទៅចុះតែសូមព្រះអង្គឆាប់យាងត្រឡប់មករកខ្ញុំម្ចាស់វិញណាបងដឹងហើយម្ចាស់អូនរូបស្អាតស្និទ្ធនឹងគ្នាដូចជាប្រពន្ធប្តីប៉ះជាមានរឿងអ្វីមិនស្រួលហើយស្រណោះខ្លួនណាស់ម្ចាស់ថ្លៃលោកអើយកាត់មកមានរូបល្អលើផែនដីស្នេហ៍មិនដឹងខ្លួនថាជាអ្វីជាតិជាយក្សស្រីក្នុងព្រៃប្រក្សាThank you.
នាងនាងឈប់សិនតើនាងមកពីណាពាក្យពេចន៍ចម្រៀងរបស់នាងគួរចាប់អារម្មណ៍តើមានន័យថាយ៉ាងម៉េចមានយកណីនៅទីនេះមែនទេអ្នកប្រុសមកពីណាមកដល់ទីនេះមានការអ្វីខ្ញុំមកពីនគរកាមរាជមហាសិស្សរបស់ខ្ញុំត្រូវយកចាប់ហើយខ្ញុំក៏មកតាមរកទើបជួបនាងត្រូវយកទុកចោលនៅក្នុងព្រៃនេះអ្នកមកជួបស្រីម្នាក់នេះមិនមែនជាមហាសិស្សរបស់អ្នកទេវាជាស្រីយកឈ្មោះកហឹងប្រាជ្ញកលាមិនមែនជាមហាសិស្សអ្នកទេប្រសាមីប្រសាមីព្រះអង្គជាងតាណាព្រះស្វាមីយ៉ាមីស្រីសັດចង្រៃយ៉ាម៉េចនាងហ៊ានលួចនាំប្តីរបស់អញមកផងយ៉ាស្រីយ៉ាចង្រៃចាប់ប្រពន្ធយើងទៅលាក់ទុកនៅណាប្រាប់ភ្លាមមកបើមិនចឹងទេយើងនឹងសម្លាប់ចោលឯងសម្លាប់យើងមិនបានទេយើងទេដែលត្រូវសម្លាប់ឯងឯងជាស្ត្រីរបស់យើងបិតារបស់ឯងសម្លាប់បិតាយើងពូចអភិរុនឯងសម្លាប់ចោលទាំងអស់មិនបានទេព្រះអង្គវានេះពូកែណាសម្លាប់វាមិនស្លាប់ទេកិច្ចខ្លួនសិនតើព្រះអង្គឈប់សិនស៊ីសម័យផាសយ៉ាព្រះប្របងដូចជាម្ចាស់បងសំស៊ីនោះព្រះប្របងម្ចាស់ពិតជាព្រះអង្គហើយចុះមានរឿងអីបានជាយកគណីដេញតាមអញ្ចឹងឆាប់មកព្រះអង្គខ្ញុំម្ចាស់ជួយព្រះអង្គបានតែប៉ុណ្្នឹងទេព្រះអង្គបងយើងអរគុណហើយណាព្រះប្របងម្ចាស់បងព្រះណុចជួយបងផងម្ចាស់បងមានរឿងកើតឡើងបានជាយកគណីដេញតាមម្ចាស់បងអញ្ចឹងបៃតាឯងសម្លាប់បៃតាយើងឥឡូវឯងត្រូវតែស្លាប់ដែរយើងសម្លាប់ឯងអត់តែបានពូអាភិរុនយើងសម្លាប់ចោលទាំងអស់ណែស្រីយកចង្រៃហ៊ានប្រមាថបៃតាយើងផងថ្ងៃនេះយើងនឹងសម្លាប់នាងឯងបានណែនាងរឿងនេះដើមហេតុមកពីអ្វីនោះយើងមិនដឹងទេឆាប់ទៅវិញទៅបើចង់រស់បើមិនទៅទេយើងមិនទុកជីវិតឲ្យឡើយឯងត្រូវតែស្លាប់អ ហ៎តាមភ្លាមចាប់អស់ស្រីយកចង្រៃនិយាយអស់ចេះស្រាប់អស្លាប់ទៅវាងប់ហើយព្រះណាស់ហ៎ព្រះបិតាម្ចាស់បងនោះព្រះបិតានោះ
្វាមីព្រះស្វាមីនោះជាបុត្ររបស់ខ្ញុំម្ចាស់ព្រះបើព្រះបត្រាតោះព្រះមេតាព្រះមេតាព្រះមេតាបុត្រសូមគោរពព្រះមេតាព្រះបិតាល្អហើយបុត្របុត្របានស្គាល់គ្នាជាបងប្អូនហើយមែនទេក្រាបទូលជាបងប្អូនអរព្រះគុណព្រះបិតាឆាប់ក្រោកឡើងបុត្របិតាយើងបានជួបជុំគ្នាវិញហើយសូមបុត្រយើងទៅនគរវិជ័យយ័នជួបសគុណសមាលីដែលជាមេដារបស់បុត្រព្រះអរុនសិនត្រូវហើយព្រះបិតាហើយយើងទៅនគរក្រៃបរិយជួបព្រះអัยការព្រះអัยការរបស់បុត្រសិនក្រាបទូលព្រះបិតាព្រះស្វាមីម្ចាស់បងម្ចាស់បងព្រះស្វាមីស្វាមីយើងព្រះស្វាមីព្រះស្វាមីម្ចាស់អូនព្រះស្វាមីព្រះស្វាមីនេះគឺព្រះមេដាព្រះបិតារបស់បងខ្ញុំម្ចាស់ម្ចាស់សូមស្វាគមន៍បងគុំព្រះមេដាព្រះបិតាល្អហើយល្អហើយអញ្ចឹងយើងធ្វើដំណើរទៅព្រះនគរទាំងអស់គ្នាទៅអរព្រះគុណព្រះបិតាអូនអូនក្រោមមកវិញក្រាបទូលព្រះបិតាព្រះមេដាទៅបង្គំហៅទៅហើយណាមិនចឹងឆាប់ប្រគល់សគុណសមលីឲ្យយើងភ្លាមបើមិនចឹងទេយើងនឹងសម្លាប់ទាំងម្ដាយទាំងកូន